វិចាមះលើកទឹកចិត្តកូនកុំបោះបង់ខ្លួនឯងកូនអើយតើគូទេដែលកូនត្រូវមកអង្គុយកើតទុកគូដែរទេដែលកូនត្រូវធ្វើបែបខ្លួនឯងជីវិតរបស់កូនហេតុអ្វីបានជាត្រូវមកបញ្ចប់ត្រឹមនេះទៅវិញហេតុអ្វីបានជាកូនមិនព្រមរស់នៅតទៅមុខទៀតពីមុនហេតុអ្វីបានជាកូនអាចរស់នៅយ៉ាងមានសេចក្តីសុខបានចាស់ពេលនេះហេតុអ្វីបានជាកូនរកសេចក្តីសុខឲ្យខ្លួនឯងមិនបានទៅវិញតើកូនកប់បីនឹងខ្លួនឯងដែរទេដែលកូនត្រូវមកកើតទុកខ្វល់ខ្វាយបាយមិននឹកទឹកមិនស្រេកដេកមិនលក់បក់មិនលហើយបែបនេះពិភពលោកយើងនេះមានកន្លែងដែលស្រស់ស្អាតច្រើនណាស់ហើយដើម្បីបានជាកូនត្រូវបិទភ្នែកមិនដៃមិនព្រមបើកភ្នែកសម្លឹងមើលគូណាស់តែកូនបើកបេះដូងឲ្យបានធំទូលាយកុំចង្អៀតចង្អល់ព្រោះតែបញ្ហាជីវិតបន្តិចបន្តួចរឿងដែលវាត្រូវកើតគឺត្រូវតែកើតព្រោះជីវិតគឺត្រូវតែមានគ្រប់រសជាតិបែបនេះឯងតើហៅថាជីវិតមានន័យយើងមិនអាចទៅហាមឃាត់ព្រះអាទិត្យមិនអោយរះនឹងលិចបានហើយក៏មិនអាចហាមឃាត់ផែនដីមិនអោយវិលបានដែររត់តែមិនអាចទៅទៀតបើយើងចង់ហាមឃាត់ការពិតដែលវាត្រូវកើតនៅក្នុងជីវិតនេះគឺមិនអាចទៅរួចឡើយអ្នកដតីគេស្អប់កូនគេបោះបង់កូនវាគឺជារឿងធម្មតាទេរឿងដែលគូឲ្យសោកស្ដាយបំផុតនោះគឺកូនស្អប់ខ្លួនឯងបោះបង់ខ្លួនឯងចោលអ្នកដតីគេឈប់ស្រឡាញ់កូនក៏ហីទៅចាស់សំខាន់កុំតែកូនឈប់ស្រឡាញ់ខ្លួនឯងធ្វើបាបខ្លួនឯងផ្ដល់សម្ពាធឲ្យខ្លួនឯងនោះគឺវាមិនគូកបីនឹងខ្លួនឯងតលតែសោះកូនត្រូវតែចងចាំថាអ្នកដតីឬក៏ញាតិមិត្តនិងសង្សាររបស់កូនគ្រាន់តែជាចំណែកមួយដ៏តូចនៃជីវិតរបស់កូនតែប៉ុណ្ណោះគេមិនអាចរស់នៅជាមួយនឹងកូនរហូតនោះទេឬក៏គេមិនអាចមកឈឺចាប់ឬមកស្លាប់ទៅជាមួយកូនដែរដូច្នេះបានន័យថា
អ្នកទាំងអស់នោះមិនមែនជាអ្វីអ្វីគ្រប់យ៉ាងនៃជីវិតកូនអត់មិនបាននោះឡើយទោះបីគេស្អប់ឬគេស្រឡាញ់កូនក៏វាគឺជារឿងនៃចិត្តរបស់គេដែលកូនមិនអាចទៅបង្គាប់បញ្ជាចិត្តគេថាឲ្យត្រូវតែស្រឡាញ់កូនតែម្យ៉ាងបានឡើយដូច្នេះកូនត្រូវតែស្រឡាញ់ខ្លួនឯងឲ្យច្រើនកូនកុំបោះបង់ខ្លួនឯងចោលព្រោះអ្នកដែលព្រមរស់នៅជាមួយកូនព្រមស្លាប់ទៅជាមួយកូនព្រមឈឺចាប់កើតទុក្ខជាមួយកូនគឺមានតែកូនខ្លួនឯងតែប៉ុណ្ណោះសូមកូនរស់នៅដើម្បីខ្លួនឯងកុំរស់នៅដើម្បីអ្នកដទៃព្រោះអ្នកដទៃមិនមែនជាកូនហើយកូនក៏មិនមែនជាអ្នកដទៃជីវិតកូនថ្លៃកូនត្រូវតែរស់បន្តកូនអើយម៉ែចង់ប្រាប់កូនថាជីវិតរបស់កូនគឺពិតជាមានតម្លៃណាស់សម្រាប់ម៉ែដូច្នេះមុននឹងកូនគិតចង់ធ្វើបាបខ្លួនឯងកូនត្រូវគិតដល់បេះដូងរបស់ម៉ែផងព្រោះកូនគឺជាបេះដូងនិងជាថ្លើមប្រមាថរបស់ម៉ែបើកូនមានរឿងអ្វីកូនគិតទៅមើលថាជីវិតម៉ែអាចរស់បានសុខទេព្រោះកាលណាកូនខូចចិត្តម៉ែក៏ខូចចិត្តកូនឈឺម៉ែក៏ឈឺមិនខុសពីគ្នានៅពេលដែលកូនមានបញ្ហាអ្វីមួយនៅក្នុងជីវិតមនុស្សដែលកូនត្រូវគិតមុនគេគឺម៉ែកូនអាចនិយាយប្រាប់ម៉ែបានហើយម៉ែនឹងព្យាយាមជួយដោះស្រាយបញ្ហាឲ្យកូនកូនកុំលាក់ទុកក្នុងចិត្តម្នាក់ឯងអីម៉ែដឹងថាកូនខ្លាចម៉ែបារម្ភខ្លាចម៉ែគិតច្រើននិងខ្លាចម៉ែពិបាកចិត្តតែបើសិនជាកូនមិនប្រាប់ឲ្យម៉ែបានដឹងកូនលាក់ទុកសំងំឈឺចាប់តែម្នាក់ឯងរហូតដល់កូនធ្វើបាបខ្លួនឯងលែងចង់រស់តទៅទៀតបើកូនកើតអីជីវិតរបស់ម៉ែក៏ពិបាកនឹងរស់នៅដែរមនុស្សដែលកូនស្រឡាញ់គេក្បត់កូនគេមិនស្មោះជាមួយនឹងកូនគេឈប់ស្រឡាញ់កូនគេបោះបង់កូនចោលគេមិនឲ្យតម្លៃកូនគេធ្វើបាបគេធ្វើឲ្យកូនខូចចិត្តកូនគូកូនធ្វើបាបខ្លួនឯងអីកូនត្រូវដឹងថាកូននៅមានម៉ែដែលស្រឡាញ់កូននៅមានម៉ែដែលស្មោះជាមួយនឹងកូននិងនៅមានម៉ែដែល
មិនធ្លាប់គិតបោះបង់កូនចោលម្ដងណាឡើយម៉ែនៅខាងកូនជានិច្ចជីវិតរបស់កូនគឺមានតម្លៃណាស់ដូច្នេះកូនត្រូវតែរស់នៅតទៅមុខទៀតណាកូនកូនកុំកើតទុកព្រោះតែគេមិនឲ្យតម្លៃកូនតែកូនត្រូវគិតថាតើកូនមានតម្លៃដែលគេត្រូវឲ្យដែរឬទេ